get out of here. We go. សម្រាប់ប្រព័ន្ធដែលជំនួយពីធម្មជាតិមានមុខវិជ្ជាសេខុងការថែរក្សាការពារស្បែកជួយកាត់បន្ថយការកើនឡើងនៃបាក់តេរីដើម្បីស្បែកមានសុខភាពល្អដើម្បីគ្រប់ប្រភេទស្បែកស្បែកសស្អាតនិងមាត់រលោងធ្វើស្បែកមានសំណើមនិងមានលក្ខណៈ